ទស្សនិកជនជាទីមេត្រីបើយើងតាមរបាយការណ៍ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី3ខែតុលាឆ្នាំ2019បានបង្ហាញឲ្យដឹងថាកម្ពុជាបាននាំចេញអង្ករ740,000តោនកើនឡើងតិចតួចត្រឹមតែជាង 2% ប៉ុណ្ណោះខណៈដែលប្រទេសចិនគឺជាប្រទេសដែលបានទិញអង្ករពីកម្ពុជាច្រើនជាងគេរបាយការណ៍ច្រកចេញចូលតែមួយសម្រាប់បំពេញបែបបត់នាំចេញអង្ករដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី3ខែតុលាឆ្នាំ2019បានបញ្ជាក់ថានៅរយៈពេល9ខែឆ្នាំ2019កម្ពុជាបាននាំចេញអង្ករចំនួន 398,562 តោនកើនឡើងតិចតួចត្រឹមតែជាង 2% ប៉ុណ្ណោះប្រទេសចិននៅតែនាំមុខគេក្នុងការទិញអង្ករពីកម្ពុជាដោយរយៈពេល9ខែមកនេះចិនបានទិញអង្ករពីកម្ពុជាជិត10,000តោនប្រទេសបារាំងជាង50,000តោននិងប្រទេសហ្គាបនជាង20,000តោនសហព័ន្ធស្រូវអង្ករកម្ពុជាបានដឹងថាទូបីនានាការទីផ្សារនៅសហគមន៍អឺរ៉ុបធ្លាក់ចុះប្រមាណជា30%ដោយការអនុវត្តវិធានការយកពន្ធដើម្បីរក្សាការពារជួយដល់កសិករប្រទេសអ៊ីតាលីតែទីផ្សារប្រទេសចិនបានហក់ឡើងដោយមានកំណើនជាង44%ទន្ទឹមនឹងកំណើនទីផ្សារប្រទេសចិនទីផ្សាររបស់ប្រទេសអាស៊ានដូចជាម៉ាឡេស៊ីប្រ៊ុយណេក៏មានកំណើនជាង 27% ទីផ្សារប្រទេសផ្សេងផ្សេងមួយចំនួនទៀតក៏មានកំណើនប្រមាណជាជាង 16% ផងដែរសហព័ន្ធស្រូវអង្ករសង្កេតឃើញថាប្រភេទអង្ករក្រអូបជាង 80% ត្រូវបាននាំចេញដូចជាពូជផ្ការំដួលផ្កាម៉ាលីសនិងសែនក្រអូបជាដើមជាមួយគ្នានេះដើម្បីនិរន្តរភាពនិងកំណើនទីផ្សារសហព័ន្ធស្រូវអង្ករបានអំពាវនាវសូមឲ្យបងប្អូនកសិករត្រូវជ្រើសរើសពូជឲ្យបានត្រឹមត្រូវជាពិសេសផ្ការំដួលនិងសែនក្រអូបក្នុងការដាំដុះ